បាទសួស្តីបងប្អូនសិស្សានុសិស្សនិងប្រិយមិត្តអ្នកសិក្សាទាំងអស់អូខេតោះអញ្ចឹងថ្ងៃនេះយើងបន្តមកមើលលំហាត់របស់យើងជាបន្តទៀតដែលលំហាត់ថ្ងៃនេះខ្ញុំនឹងយកពីការរកអាស៊ីមតូដេកនៃក្រាបអាណគមសន្តានណាអូខេអញ្ចឹងលំហាត់របស់យើងគេឲ្យយើងរកអាស៊ីមតូដេកតាមក្រាបអាណគមកយក្រិចស្មើ x + 2លើ 1.2x ខយក្រិចស្មើ x + 1លើ x² + 1អូខេអោះអញ្ចឹងមុនទៅរកអាស៊ីមតូតដេកយើងស្គាល់សិនថាតើតើអ្វីទៅជាអាស៊ីមតូតដេកនិយមន័យវាបែបណាអូខេនេះគឺជានិយមន័យអាស៊ីមតូតដេកអញ្ចឹងគេថាបទដែលមានសមីការ e ក្រិចស្មើ b ជាអាស៊ីមតូតដេកនៃក្រាបតានុគម e ក្រិចស្មើ fx កាលណា limit x ខិតជិតបូកអណនឬក៏ដកអណននៃ fx ស្មើ b អូខេអញ្ចឹងចង់រកអាស៊ីមតូតដេកយើងគ្រាន់តែរក limit x ខិតជិតបូកដកអណនទៅឃើញតម្លៃមួយណាបន្ទាត់ y ស្មើនឹងគឺជា asymptotic ដេកចឹងមិនពិបាកទេតើឥឡូវយើងមើលដំណោះស្រាយក៏រស់ asymptotic ដេកនៃក្រាបតានុគម y ស្មើ x + 2លើ 1.2x តោះអញ្ចឹងយើងមើលតាមនិយមន័យយើងរក limit x ខិតជិតបូកអណនបូកដកអណនណាអូខេចឹង limit x ខិតជិតបូកដកអណននៃ fx ស្មើlimit x ខិតជិតបូកដកអណន fx របស់យើងគឺ y ក្រិចហ្នឹងឯងអញ្ចឹងជំនួស fx មកនេះ x + 2លើ 1.2x អញ្ចឹងការគណនា limit x ខិតជិតបូកដកអណនយើងត្រូវទាញតួដែលមានដឺក្រេខ្ពស់នេះ x ជាកត្តាអូខេតើអញ្ចឹងយើងមើលយើងទាញមកភាគយកនេះយើងទាញ x ជាកត្តាពួក x ដឺក្រេខ្ពស់ជាងគេអញ្ចឹងយើងទាញ x ចេញមកទៅសល់1បូកឲ្យ2លើ xភាគបែងភាគបែងនេះតួដែលមានដឺក្រេខ្ពស់គឺ 2x អញ្ចឹងយើងទាញទៅ x បានហើយយើងទាញ x មកអាមុខនេះ1ទាញ x ចេញសល់1លើ x ដក 2x នេះទាញ x ចេញសល់ដក2អូខេបន្តពីយើងទាញ x ចេញជាកត្តាទាំងពីរយើងមើលវាមានកត្តារួមគឺ x អញ្ចឹងយើងសម្រួល x នឹងចោលនោះសល់ limit x ខិតជិតបូកដកអណននៃ1បូក2លើ x ចែកឲ្យ1លើ x ដក2អូខេយើងបន្តគេនៃ limit មកបន្តពីយើងសម្រួលហើយយើងមើលនៅពេលដែល x ខិតជិតបូកដកអណនអញ្ចឹង2លើ x នេះខិតទៅរស់0ណា1ចំនួនលើអណនគឺ0 1លើ x ក៏ខិតទៅរស់0ដែរពួក x ខិតទៅបូកដកអណនអញ្ចឹងភាគយកនេះយើងបាន1បូក0ស្មើ1ហើយភាគបែកយើងបាន0ដក2បានដក2 1ចែកដក2បានដក1លើ2ឥឡូវយើងសង្កេតមើលថា limit x ខិតជិតបូកដកអណននៃ fx របស់យើងស្មើដក1លើ2ណាតាមនិយមន័យនេះដក1លើ2របស់យើងនេះគឺជា3ហើយអញ្ចឹងយើងទាញបានបន្ទាត់ y ក្រិចស្មើដក1លើ2ជាអាស៊ីមតូតដេកណាអូខេតោះអញ្ចឹងយើងទៅសេមកដូចនេះបន្ទាត់ y ក្រិចស្មើដក1លើ2ហ្នឹងជាអាស៊ីមតូតដេកនៃក្រាបតាងអនុគម y ក្រិចស្មើ x + 2លើ 1.2x អូខេចានេះគឺជាអាស៊ីមតូតដេកអញ្ចឹងมันពិបាករកទេយើងរកតែ limit ខិតទៅរកបូកដកអណនមកបានអាស៊ីមតូតដេកទេតោះអញ្ចឹងយើងមើលខមួយទៀត y ស្មើ x + 1លើ x² + 1អូខេរក limit x ខិតជិតបូកដកអណននៃ fx យើងជំនួស fx ដោយ y មកយើងបាន limit x ខិតជិតបូកដកអណននៃ x + 1លើ x² + 1ដូចគ្នាយើងទាញដឺក្រេខ្ពស់ជាកត្តាអញ្ចឹងភាគយកនេះយើងទាញ x ជាកត្តាយើងបាន x កត្តា1ដក1លើ x ហើយភាគបែងនេះដោយសារឥឡូវយើងទាញ x ភាគបែងអាក្រោមយើងទាញ x ក៏បានទាញ x ក្រេក៏បានតែឥឡូវយើងទាញទៅ x ដូចគ្នាមកព្រោះយើងត្រូវការសម្រួលយើងមិនបាច់ទាញទៅ x ក្រេទេឥឡូវអាក្រោមយើងទាញ x ចេញ x ក្រេនេះទាញ x ចេញសល់ x ហើយ1នេះទាញ x ចេញសល់1លើ x បន្ទាប់មកយើងបានកត្តារួមអញ្ចឹងទាញយ៉ាងម៉េចឲ្យបានកត្តារួមនេះដើម្បីសម្រួលបានយើងសម្រួល x ចោលទៅយើងសល់ limit x ខិតជិតបូកដកអណននៃ1ដក1លើ x ចែក x + 1លើ x អូខេតោះយើងជំនួសមកពេលដែល x ខិតជិតបូកដកអណន1លើ x នេះគឺ0 1លើ x នេះគឺ0អញ្ចឹងសល់1លើបូកដកអណនអញ្ចឹង1លើអណនគឺ0ណាអូខេតោះយើងមើល limit x ខិតជិតបូកដកអណន fx ស្មើ0យើងទាញបានបន្ទាត់ y ស្មើ0ជាអាស៊ីមតូតដេកនៃក្រាបតាងអនុគម y ស្មើ x + 1លើ x² + 1